បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាទីនឹករលឹកបានបាទនាថ្ងៃច័ន្ទដើមសប្តាហ៍នេះដែរបាទខ្ញុំសូមធ្វើការបង្ហាញលើកម្រងរូបភាពបាទមួយចំនួនដែលតាក់ទងជាមួយនឹងរឿងម្ចាស់កៃដំបានបាទគឺថាវីដេអូនេះបាទគឺមានលក្ខណៈពិសេសបាទខុសពីវីដេអូមុនបាទពីព្រោះនៅក្នុងវីដេអូនេះបាននឹងធ្វើការបង្ហាញអំពីបុគ្គលសំខាន់មួយចំនួនបាទដែលរួមគ្នាកសាងរឿងម្ចាស់កៃដំបាននេះឲ្យកើតមានឡើងបាទហើយទទួលបាននូវការគាំទ្រអំពីសំណាក់ពុកម៉ែបងប្អូនកូនក្មួយបាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាការពិតណាស់បាទរឿងម្ចាស់កៃដំបានដែលទទួលបាននូវភាពជោគជ័យដ៏គួរជាទីមោទនភាពនេះវាពុំមែនជាសមិទ្ធផលរបស់អ្នកណាម្នាក់នោះទេបាទប៉ុន្តែវាគឺជាការងារក្រុមទាំងអស់គ្នាបាទជាបន្តទៅទៀតនេះបាទខ្ញុំសូមធ្វើការបង្ហាញអំពីបុគ្គលសំខាន់បាទដែលបានសហការគ្នាបាទធ្វើឲ្យរឿងម្ចាស់កៃដំបាននេះលេចចេញជារូបរាងឡើងបាទហើយជាពិសេសនោះក៏សូមធ្វើការបង្ហាញបាននៅ comment ល្អបាទពីសំណាក់ពុកម៉ែបងប្អូនកូនក្មួយបាទដែលជាអ្នកនិយមគាំទ្ររឿងម្ចាស់កៃដំបាននេះបាទហើយជា comment ដែលខ្ញុំបានដកស្រង់ចេញអំពីរឿងម្ចាស់កៃដំបានក្នុងភាគបញ្ចប់តែម្ដងបាទពីព្រោះការដែលយើងអាចវាយតម្លៃរឿងមួយថាល្អដល់កម្រិតណានោះបាទគឺទាមទារឲ្យយើងបាទទស្សនាតាំងពីភាគទី1រហូតដល់ភាគទីបញ្ចប់បាទហើយភាគបញ្ចប់នេះគឺជាការវាយតម្លៃរួមមួយបាទទៅលើសាច់រឿងទាំងមូលតែម្ដងបាទដូច្នេះសូមពុកម៉ែបងប្អូនកូនក្មួយបាទអញ្ជើញទស្សនាដោយរីករាយបាទ